ុងកីឡាក្រសួងទេលោកមានរបស់កីឡាករដណ្ដើមខ្សែក្រវាត់មានប្រកួតចំនួន132ដងហើយនឹងទទួលគូប្រកួតឲ្យសម្រួលលោកស្រីនៃកញ្ញាសុំសំលេងចាក់ដៃឲ្យកូនរូបមុខបាទទស្សនិកជនទីក្រុងនិងទីមេត្រាបាទគាត់ស្ដាប់បច្ចេកទេសរបស់យើងកាត់តែដៃជាងមុខហើយកាត់តែក្តៅជាងមុខគឺក្តៅក៏គប់សម្រាប់ការប្រកួតនេះតែម្ដងហើយបច្ចុប្បន្នគុកបងប្អូនដែលបានចូលរួមក្នុងសកម្មភាពឬជាបងប្អូនដែលកំពុងចិត្តបាទដល់ម្ចាស់ឧបត្ថម្ភកម្មវិធីដែលសហការជាមួយនឹងស្ថាប័នបាទនេះគឺជាការបោះជំហានទៅមុខតតាមប្រសាសន៍របស់ដែលបានវិធានគេឈ្មោះបាទបោះសម្លេងទៅអន្តរជាតិពីមួយថ្ងៃទៅមួយថ្ងៃបាទចំណាក៏ឆ្លៀតឱកាសនេះ PTV ហើយនឹងរាប់លឿនលឿនទៀតបងតាមតែចាប់ការពីអានតោខ្សែពួរនេះតាមលើកដងតែជួយលើកខាងអាចារ្យកាឆ្លើយថាស្តុកគុឈុនអាចារ្យរៀបជួយផងថាគឺប្រវត្តិបីទឹកលក្ខណៈគុណផ្នែករងចេតរៀងបាទខ្សែក្រវ៉ាត់ហត្ថលាគុណខ្មែរបានបង្ហាញជូនបងប្អូនហើយសូមជម្រាបសួរដល់ដល់ទីណាទាំងពីរបងប្អូនអូហូថាតាអ្នកណាមកមិនសម្បត្តិមើលកូនថាកូនឬកូនហត្ថលាគុណខ្មែរនៅខ្សែក្រវ៉ាត់បានគុណខ្មែរតែជាសក្តានុពលថ្មីឬក៏មើលសង្ឃឹមពើសង្ឃឹមឬក៏ពេជ្របន្សិតពេជ្របន្សិតទី1អាការុទ្ធតាសេវកសេវាតាទឹកទី1បាទគុកខ្មែរគុកចិត្តរៀបតោបាទទៅចិត្តរៀបផងបាទពេជ្របន្សិតបាទបាក់ជាមួយដាក់ពើសង្ឃឹមបាទអូមកជាចាំមកI'm gonna go to the hospital.
ដូចគ្នាអរគុណតាហនុមានដឹងជីសអរគុណសម្រាប់ការសិក្សារបស់ហនុមានគុណខ្មែរដល់ចិត្តរៀបទឹកទី2បាទការគោរពតាមសិក្សារបស់ហនុមានទឹកទី2បង្កត់រហូតបើសិក្សាបង្កត់យកបើមិនសើបច្ចៈគ្នារបស់ធាក់ទៅទី2បើធាក់ទៅទី2បាទទឹកគោរពមិនទៅចូលដល់ឯចិត្តទី2បើសិក្សាអ្នកលើចិត្តសាបើធម្មគោរពបើលោកទឹកសាBook to a chain of a cut, books up down to my goal, but you do kick down to those of her.
រៀបរៀងអឺបាទជំរុញទៅបាទបាទអាយុភាពអត់ភាពបាទអត់ទេអត់ទេគាត់ហុកចុងចុងជើងជើងទុកចុងចាប់ទៅសិនបាទអាយុពេញមួយចាប់លូកឯងជំរុញទៅបាទលោកគូច្បាស់ដល់ជំរុញដាក់ពីមុខខ្លួនអត់ព្រឺលូកឯងឆ្លងបាទទៅបាទជំរុញតែយ៉ៃជំរុញណាបាទI'm gonna turn.